ប្រិមិត្តជាទីមេត្រីអានិតខ្លាំងណាស់តារាសម្ដែងចាស់ជរាទัวម្ដាយឈ្មោះគ្មៀនលុយទៅពេនពេលគ្មានអ្នកហៅថតដល់រើសអេតចាយចិញ្ចឹមជីវិតយោងតាមគណនី Facebook មួយដែលមានឈ្មោះថាយិនត្រៃពៅបានបង្ហោះរូបភាពតារាសម្ដែងជើងចាស់ប្រិមិត្តមួយចំនួនច្បាស់ជាបានស្គាល់គាត់ហើយតាមរយៈខ្សែវីដេអូរឿងភាគខ្លីៗសម្ដែងតាមបណ្ដាញសង្គមមកដឹងអំពីជីវិតពិតរបស់គាត់ពិតជាក្រលំបាកវេទនាខ្លាំងណាស់ សពថ្ងៃរសនៅបន្ទប់ជួលពេលដែលមានផលិតកម្មហៅថនគឺគាត់បានប្រាក់កម្រៃប៉ុន្តែបើសិនជាគ្មានអ្នកហៅថត់នោះទេគឺគាត់ដរើសអេតចាយលក់ដើម្បីចិញ្ចឹមជីវិតដែលនៅក្នុងនោះគណៈនៃខាងលើបានសរសេរប្រាប់ឲ្យនិងថាសំសបរស្សជនចាត់ធមេតាជួយតារាសម្ដែងចាស់ជូរីអាទួម៉ៃផងប្រឹកមិញនេះគាត់ឈ្មោះធ្ងន់ជុំងឺចាស់ក្រពះបុវៀនធ្វើຕົក3ថ្ងៃហើយមិនហ៊ានទៅពេទ ე ព្រោះគ្មានលុយ បានបានអ្នកចិត្តខាងជួយជូនគាត់យកទៅពេទ្យព្រឹកមិញទាំងគ្មានលុយមួយរៀលតែបានលោកគ្រូពេទ្យជួយដាក់សេរ៉ូមមួយផ្លោកມັນគាត់លុយដោយសារគាត់គ្មានលុយគាត់ក៏ត្រឡប់មកផ្ទះជួលវិញដេកឈឺហើយក៏បានឆាតមកខ្ញុំនិយាយរៀបរាប់អំពីជីវភាពខ្វះខាតយំលងអួលដើមករាល់ថ្ងៃគាត់រស់នៅក្នុងបន្ទប់ជួលពេលມັນមានខាងផលិតកម្មហៅថតគឺគាត់ដើររើសអេតចាយលក់ក្រណាត់បានលុយតិចតួចចិញ្ចឹមជីវិត សូមបងប្អូនអ្នកសិល្បៈនិងសបរសជនចិត្តធម៌ជួយគាត់ផងតាមរយៈ ABA 070996417 Yin Pali បន្តពីទទួលបានដំណឹងនេះប្រិមិត្តជាចរើនក៏បានស៊ើចាយរំលែកពេញម្ដងសង្គមអណិតដល់លោកយាយគ្រប់គ្នាចានេះគឺជាជីវិតពិតរបស់លោកយាយដែលយើងធ្លាប់តែឃើញគាត់សំដែងនៅខ្សែភាពយន្តភ័យខ្ល័យៗនៅតាមម្ដងសង្គម គាត់ពិតជាលំបាកខ្លាំងមែនតើបើសិនជាមានអ្នកហៅថត់គឺគាត់បានប្រាក់កំរៃតែบ่គ្មានទេគឺគាត់គ្មានអអ្វីចិញ្ចឹមជីវិតនោះឡើយដរិះអេតចៃលក់បន្តិចបន្តួចដើម្បីមានលុយមានកាក់ទិញម្ហូបអាហារហើយពេលដែលឈឺក៏គ្មានលុយចូលពេទ្យចាសអរគុណច្រើនព្រមទាំងអស់គ្នាតេតងនឹងពលរដ្ឋនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា